មកចិត្តដល់មួយព្រឹកកងអង្គរៈរៀបចំចេញដំណើរពីទីស្នាក់ការកណ្ដាលរបស់គណៈបក្សសង្គ្រោះជាតិដើម្បីទៅអាកាសយានដ្ឋានទទួលប្រធានគណៈបក្សមតិភាគតិចនៅក្នុងរដ្ឋសភាកម្ពុជាមានទៅភូមិនិវត្តន៍របស់ប្រធានគណៈបក្សប្រឆាំងគឺចំពេលដែលអ្នកគ្រប់គ្រងរបស់គាត់កំពុងព្រួយបារម្ភពេលនោះទីស្នាក់ការធំរបស់គណៈបក្សសង្គ្រោះជាតិមិនសម្បូរមនុស្សទេមានតែកងសំស្កបួនដប់អ្នកបុគ្គលិក5-6អ្នកនៅខាងក្រោម និងសិស្សនិស្សិតជិត20អ្នកដែលរៀនអង់គ្លេសនៅក្នុងកុំព្យូទ័រនៅជាន់លើបំផុតនៃអគារចាប់ពីម៉ោង7:00ថ្ងៃត្រង់អ្នកគ្រប់គ្រងមួយចំនួនបានទៅចាំលោកសំរងស៊ីនៅឯទីស្នាក់ការនោះតែម្ដងជាជាងទៅឯព្រលានយន្តហោះនោះទេជាងវ៉ាពីការជើងដោយសារគ្រោះថ្នាក់ចរាចរណ៍អង្គុយកាន់ឈើច្រត់នៅក្រោមដើមឈើក្បែររបងកំពុងជជែកជាមួយភ្នាក់ងារសន្តិសុខរបស់គណៈបក្សសង្គ្រោះជាតិ ជាបុគ្គលិកអង្គការជនពិការមួយបរោះអាយុ30ឆ្នាំដែលជាអ្នកស្រុកបាភ្នំខេត្តព្រៃវែងរូបនេះប្រាប់ដូចនេះថាជាក្តីរំពឹងមួយខ្ញុំគិតថាប្រហែលជានឹងមានស្ថានភាពអ្វីមួយអាចនឹងកើតឡើងបន្តបន្ទាប់ទៀតពីព្រោះប្រឡងមកថ្មីៗហ្នឹងឃើញថាមានការចាប់ខ្លួនសកម្មជនតាំងពីអ្នកគ្រប់គ្រងធម្មតាជាសកម្មជនដែលធ្លាប់ ធ្វើបដកម្មតាំងពីមុនមករហូតដល់មកថ្មីថ្មីនេះឃើញថាចាប់មកជិះរបស់គាត់អាដាមហុងសុខួយអញ្ចឹងទៅឃើញថាព្រឹត្តិការណ៍ដូចជាវាកាន់តែឡើងកម្ដៅថែមបន្តិចទៀតហើយវាពាក់ព័ន្ធសំខាន់គឺរឿងរឿងព្រំដែនបាទហើយខ្ញុំគិតថាប្រហែលជានឹងមាន ចរន្តមួយថ្មីទៀតនៅពេលអាដាមធានគាត់មកដល់ប្រហែលជានឹងស្វែងរកការចរចាណាមួយដែលវាអាចនឹងសើសម្រាប់ស្ថានភាពនយោបាយបច្ចុប្បន្នមានអាយុស្របបាលស្របបាលគ្នានឹងសៀងវ៉ាដែរផលធាក់ក្តីដែលមកពីស្រុកកញ្ជ្រឹកខេត្តព្រៃវែងដដែលគឺជាអ្នកបើកបររថយន្តឲ្យអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិអង្គុយក្បែរគ្នានោះផលធាក់ក្តីបានឲ្យដឹងដែរថា គឺយើងពួកយើងតែពីរនាក់បានបបួលគ្នាមកថាថ្ងៃនេះលោកប្រធាននឹងវិលត្រឡប់មកវិញអញ្ចឹងយើងគួរតែទៅមើលចាំមើលទៅចាំមើលមើលតើលោកប្រធានមានអ្វីថ្មីគំនិតអ្វីថ្មីទាក់ទងនឹងបញ្ហានយោបាយនៅក្នុងស្រុកខ្មែរយើងខ្ញុំអត់មានចង់ឃើញមកគាត់ទេចង់បានតាតាគាត់ទៅបរទេសមួយរយៈហ្នឹងគាត់មានអ្វីថ្មីពំនាំមកវិញដើម្បីជួយដោះស្រាយ បញ្ហាដូចជាសមាជិកក្រុមគាត់ត្រូវមានការចាប់ខ្លួនត្រូវមានការគម្រាមកំហែងហើយនឹងបញ្ហាព្រំដែនហើយនឹងបញ្ហានយោបាយទូទៅតើគាត់មានគំនិតអ្វីយើងមកដោះស្រាយបុគ្គលិកផ្នែកសន្តិសុខរបស់គណៈបក្សសង្គ្រោះជាតិមិនឆ្មៃឆ្មៃទេពួកគេទទួលរយៈពេល2និងជជែកលេងជាមួយភ្ញៀវដោយមិនប្រកាន់ស្ត្រី2នាក់វ័យជាង40ឆ្នាំដែលទើបតែសន្ទនាលេងជាមួយនឹងភ្នាក់ងារនៅខាងមុខទីស្នាក់ការនោះ បាននាំគ្នាទៅអង្គុយនៅកន្លែងអ្នកលក់នំគ្រក់ក្បែរទីស្នាក់ការរបស់គណៈបក្សសង្គ្រោះជាតិគោលបំណងរបស់អ្នកលក់ដូរម្នាក់នៅស្ទឹងមានជ័យក៏មិនសូវខុសគ្នាពីអ្នកគ្រប់គ្រងពីអ្នកមុនដែរចង់បានថាសម្លេងថាគាត់និយាយប្រាប់ប្រជាពលរដ្ឋនឹងរបៀបម៉េចចង់ដឹងអញ្ចឹងឃើញមកគាត់តែចង់ឃើញចង់ស្ដាប់សម្ដីគាត់និយាយតែចង់ដឹង ខោបែបយ៉ាងទាំងអស់ពីដើមមកខ្ញុំត្រមត្រគាត់ខ្ញុំត្រមត្រគាត់ដល់ទីមិនចាប់ចង់ត្រមត្រថាឲ្យគេដោះចង់ស្នាក់ឲ្យគេដោះលេងអ្នកទាំងប្រមាណកម្ពុជានឹងឲ្យគេដោះលេងមកវិញត្រមត្រនឹងចង់និយាយថាគាំទ្រចាចានៅម៉ោងជិត2រសៀលលោកសំរងស៊ីបានមកដល់ទីស្នាក់ការគណៈបក្សសង្គ្រោះជាតិដោយមានការហែហមពីអ្នកគាំទ្រប្រហែលជាង100អ្នកផងដែរ ពួកគេជិះម៉ូតូតាមពីក្រោយក្បួនរថយន្តរបស់ប្រធានគណៈបក្សសង្គ្រោះជាតិដែលមានសញ្ញាព្រះអាទិត្យជាច្រើនហើយថ្លែងទៅកាន់អ្នកគ្រប់គ្រងដែលមកទទួលដំណើររបស់លោករឿងរ៉ាវជាច្រើនដែលយើងបានឆ្លងកាត់តែយើងបានដោះស្រាយពីមុនមកស្ថានភាពការបង្កើតតែមួយទៀតយើងបានដោះស្រាយ តាមរយៈបបតសន្តិភាពនេះដូចជាយើងតែបន្ត
bọn to ca từ chạy kia chú chỉ trong nơi chi na cả đời chỉ trong miền chấm đại bọn to chọn chỉ nên tam phù đà sa tam độ quan sms chỉ vui rồi bụng đi mà tập đi vào rồi xem mặt sạch sai để dẹp đi và ra ba bên sai để dẹp chấm đại bọn to kia cứ như bọn ông còn cần bây giờ dùng chốt gì kia dùng xe chở máy kia nâng bị bạc cái đó làm ra như nơi thì dùng xe bàn từ đời miền của trình lý sống tâm chỉ định បច្ចុប្បន្នសមាជិកនិងសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិចំនួន11នាក់កំពុងស្ថិតក្នុងពន្ធនាគារបន្ទាប់ពីត្រូវបានតុលាការកាត់ទោសក្នុងបទល្មើសធ្វើកុបកម្មនៅក្នុងរាជធានីភ្នំពេញនាថ្ងៃទី15ខែកក្កដាឆ្នាំ2019កាលពីថ្ងៃសៅរ៍សមាជិកប្រឹក្សាសភាម្នាក់ត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងរឿងផ្សាយឯកសារសាធារណៈក្លែងក្លាយហើយជាប់ឃុំបណ្ដោះអាសន្នប្រធានគណៈបក្សដែលពាក់កម្រងផ្កាម្លិះ ឈរនៅខាងមុខទីតាំងដែលគ្មានការតុបតែងអ្វីជាពិសេសទាល់តែសោះនោះថ្លែងដូចនេះទៀតថាតាមរយៈបទប្បញ្ញត្តិនេះពីលើនេះតែគេបានចាប់គេយើងកាលពីខែរំលឹកខែកក្កដាឆ្នាំ2014ម្ដងហើយតំឡើងកាលពីខែមេសាឆ្នាំ2015 ឥឡូវយើងខែសេហាពីគាត់15ខ្ញុំសង្ឃឹមថានៅមានរូបមន្តបែបផ្សេងទៀតដើម្បីឈានទៅដល់ការប្រកបរួមគ្នាបញ្ចប់ទៀតតាមកាត់ដោយយើងបានសន្យាក្នុងកិច្ចប្រឹងប្រែងរវាងគណៈបកអង្គជាតិនិងគណៈបកជាជនកម្ពុជាថ្ងៃ23ខែកក្កដាឆ្នាំ2014គឺយើង នឹងទូលិចបច្ចុប្បន្នជាការតាំងនយោបាយរបស់យើងការជួយជួយគ្នាជាអនុជួយឲ្យតែមានទេពអើបើអ្នកណាម្នាក់បានធ្វើអ្វីខុសឆ្គងទទួលស្គាល់ទទួលស្គាល់ប្រកបរួមមនុស្សតែតែមានកំហុសមនុស្សមិនដែលធ្វើអ្វីគ្មានកំហុសអាចយករឿងខ្លះបញ្ជូនខ្លួនឯងជាមួយទទួលព័ត៌មាន ពីណាពីណីបានជាស្ទាត់យកមកសកសាយជាកំហុសដូច្នេះយើងទទួលស្គាល់កំហុសរបស់យើងហើយយើងគួរមិនបង្អោយយើងការបាត់ចន្លោះការបោះស្រាយខុសអញ្ចឹងទៀតនៅជាអនាគតខ្ញុំជឿថានឹងឈានទៅដល់ដំណោះស្រាយដែលយើងចង់បានអាចទៅអស់គ្នាដូច្នេះយើងខ្លះ មិនទាន់បានដល់ដល់យើងមិនចាំបាច់និយាយបោះបាយនៅឆ្ងាយពីគេយើងនឹងចាត់ខំខ្លួនកាមិនថាទោះបីឲ្យតែមានបន្តទៅទៅទៀតបានយើងទទួលបានដល់ដល់ហើយយើងចាំបានទៅអស់គ្នាក្នុងឱកាសដែលលោកសំរងស៊ីវិលមកកាន់មិត្តប្រទេសវិញនៅថ្ងៃអាទិត្យលោកកឹមសុខាដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិ มันបានបង្ហាញវត្តមានក្នុងចំណោមមន្ត្រីនិងអ្នកគាំទ្រដែលទៅទទួលប្រធានគណៈបកឡើយប៉ុន្តែលោកសំរងស៊ីបានទទូចថាសាមគ្គីភាពរវាងមេដឹកនាំទាំងពីរនិងសេចក្តីថ្លៃថ្នូររបស់គណៈបកសង្គ្រោះជាតិគឺជាភាពខ្លាំងរបស់គណៈបកនេះ